សូមជូនរឿងទុក្កតធីតាបាយក្តាំងមួយដុំរបស់ស្ត្រីអភ័ព្វមានតម្លៃកាត់ថ្លៃមិនបានកាលព្រះសម្ពុទ្ធទ្រង់គង់នៅក្នុងវត្តពេលវ័នមានត្រកូលមួយនៅក្នុងក្រុងរាជក្រឹសកើតអហិវាតករុស្លាប់អស់នៅសល់តែកូនស្រីមួយនាងធីតានោះកាលបើមាតាបិតាបងប្រុសបងស្រីស្លាប់អស់ហើយក៏រត់ចុះអំពីផ្ទះទៅជ្រកកោននៅក្រោមសញ្ញាផ្ទះរបស់ជនដទៃមនុស្សទាំងឡាយបានឃើញធីតាកំសត់នោះក៏មានចិត្តមេត្តាករុណាបានឲ្យបាយក្តាំងដែលសល់ពីខ្លួនបរិភោគឲ្យដល់នាងតែរាល់ថ្ងៃថ្ងៃមួយព្រះមហាកាសបត្ថេលោកចេញពីនិរោធសមាបត្តិបានរំពឹងពិចារណារកបុគ្គលដែលគួរទៅជួយសង្គ្រោះក៏បាននាងទុក្កតធីតានោះហើយបានជ្រាបសពគ្រប់ថាបើអាត្មាអញទៅដល់នាងទុក្កតធីតានឹងឲ្យបាយក្តាំងដល់អាត្មាអញពុំខានកាលបើដូច្នោះហើយនាងនឹងបានទៅកើតនៅក្នុងឋានសួគ៌ពិតប្រាកដម្យ៉ាងទៀតនាងនេះត្រូវជាមាតារបស់អាត្មាឯងក្នុងជាតិជាគម្រប់3រាប់អំពីជាតិនេះទៅព្រះមហាកាសបត្ថេបានជ្រាបដូច្នេះហើយក៏យកបាតនិមន្តសម្ដៅទៅកាន់ទីដែលនាងទុក្កតធីតានោះនៅអាស្រ័យលំដាប់នោះសកទេវរាជព្រះចៅស្ថានត្រៃត្រឹងបានជ្រាបហេតុនោះហើយក៏និមិត្តខ្លួនជាមនុស្សកាន់អាហារទឹកដើរស្កាត់មុខព្រះមហាកាសបត្ថេព្រះមហាកាសបត្ថេជ្រាបថាប្រអិនមកខ្លែងដូច្នោះក៏មានថេរដីកាហាមឃាត់ថាមហារាជកុំប្លន់យកសម្បត្តិរបស់នាងទុក្កតធីតាឡើយសូមព្រះអង្គជៀសចេញទៅសកទេវរាជក៏វិលត្រឡប់ទៅទេវលោកវិញព្រះមហាកាសបត្ថេបាននិមន្តទៅឈរក្នុងទីចំពោះមុខនាងទុក្កតធីតានាងទុក្កតធីតាគិតថាព្រះថេរៈនេះលោកមកប្រោសអញហើយតើអញចំជាស្ត្រីមានលាភប្រសើរណាស់សេចក្តីជ្រះថ្លារបស់នាងក្នុងពេលនោះក៏កើតឡើងពេញបរិបូរណ៍ដល់រាបដល់ព្រឺរោមព្រឺស្បែកនាងបានយកបាយក្តាំងមួយដុំដែលនៅក្នុងអំបែងទៅដាក់បាតព្រះមហាកាសបត្ថេព្រះមហាកាសបត្ថេកាលបើបានបាយក្តាំងហើយក៏ងាកមើលនាយអាយបំរុងនឹងរកកន្លែងឆាន់ពួកមហាជនបានឃើញអាការៈនោះហើយនាំគ្នាក្រាលអាសនៈប្រគេនលុះឆាន់ហើយក៏ធ្វើផតតានុមោទនាសរសើរអានិសង្សទានដោយពិស្ដាទើបមានថេរដីកាទៅរកនាងទុក្កតធីតាថាមនាលនាងកំសត់កាលពីជាតិមុននាងត្រូវជាមាតាបង្កើតរបស់អាត្មាក្នុងជាតិទី3រាប់អំពីជាតិនេះទៅនាងទុក្កតធីតាបានឮដូច្នោះហើយក៏រឹងរិតតែជ្រះថ្លារីករាយជាភិយោភាពបន្ទាប់មកនាងក៏ធ្វើមរណកាលទៅកើតនៅក្នុងឋាននិមានរតីទេវលោកបរិបូរណ៍ដោយទិព្វសិរីខ្ចាត់ផុតសេចក្តីទល់ក្រគ្រប់យ៉ាងរឿងនេះចប់តែប៉ុណ្ណេះសូមអនុមោទនា។